ក្រសួងការពារជាតិអ៊ុក្រែនអះអាងថាកាលពីថ្ងៃសៅរ៍កងទ័ពរបស់ខ្លួនបានបង្កការវាយប្រហារបញ្ចូលទៅសមុទ្រខ្មៅនិងជ្រុញអបតិគ្រីកនេះដោយបញ្ចាំកំពង់ផែស៊ីវ៉ាស្តូប៉ូលនៃតំបន់នៃជ្រុញអបតិគ្រីកនេះហើយព្រមទាំងបញ្ចាំនាវាមុជទឹករបស់រុស្ស៊ីមួយគ្រឿងលិចនៅបាតសមុទ្រខ្មៅនោះនាវាមុជទឹកនៅសមុទ្រខ្មៅនោះត្រូវបានបញ្ពលិចនេះឈ្មោះថា Rostal Don វិជាតិនាវានៃក្រុមនាវាកាទេរុស្ស៊ីនៅសមុទ្រខ្មៅវាចូលចតនៅកំពង់ផែមួយនៃទីក្រុងស៊ីវ៉ាស្តូប៉ូលគឺបានលេចភ្លាមជាបន្ទាន់នេះបយងតាមការបញ្ជាក់របស់ក្រសួងការពារជាតិអ៊ុយក្រែនដែលបញ្ជាក់នៅលើសេចក្តីថ្លែងការណ៍របស់ខ្លួនហើយចុះផ្សាយដោយសារព័ត៌មានអាណាដូនូនៃប្រទេសទូគីសសារព័ត៌មាននៃបណ្ដាញផ្សាយព័ត៌មាន BBC ក៏ចុះផ្សាយដូចនេះផងដែរកងទ័ពអ៊ុយក្រែនក៏បានបញ្ពលិចនាវាមួយទឹករបស់រុស្ស៊ីមួយគ្រឿងរួចទៅហើយកាលពីខែទី13កញ្ញាឆ្នាំ2023កងទ័ពអ៊ុយក្រែនបានបើកប្រតិការវាយប្រហារនោះគឺបាញ់ក្របនេះវាយប្រហារដោយ drone ទឹករុញជាមួយគ្រីបផងដែរសេចក្តីថ្លែងការណ៍របស់កងទ័ពអ៊ុយក្រែនបានបញ្ជាក់ថាកាលពីខែសៅរ៍សម្រាប់មុខនេះជាងតម្រូវប្រព័ន្ធការពារដែលការរបស់រុស្ស៊ីយ៉ាងតិច4គ្រឿងត្រូវបានបញ្កំទឹកនៃជ្រុញអបតិគ្រីមេតនេះតែប្រវេនីរុស្ស៊ីមិនទាន់ប្រតិកម្មនៅអ្វីដែលអ៊ុយក្រែនអះអាងពីការបាញ់ប្រលិចនាវាមុខទឹករបស់ខ្លួនដែលមានតម្លៃដល់ច្រើននោះទីតែអ៊ុយក្រែននៅតែបញ្ជាក់ថានាវាមុខទឹកនោះលិចបាត់ក្នុងសមុទ្រខ្មៅទៅហើយពូមន្ត្រីចារកម្មនៃប្រទេសអង់គ្លេសបានធ្វើការកត់សម្គាល់ថាចាប់តាំងពីខែកញ្ញាឆ្នាំ2023មកនោះសមុទ្រខ្មៅរងការវាយប្រហារយ៉ាងខ្លាំងពីសំណាក់រដ្ឋាភិបាលនិងដ្រូនអាកាសរដ្ឋាភិបាលវាយប្រហារដោយមីស៊ីលចម្រុះរបស់អ៊ុយក្រែនដែលជំនួយពីពួក NATO ជាពិសេសគឺមីស៊ីលអាកាសជំនួយរបស់សហរដ្ឋអាមេរិកដែលវាយប្រហាររបស់អ៊ុយក្រែនសំតែមានរថไฟដល់ពីនេះវាយប្រហារទៅលើជ្រុញអបតិគ្រីមៀតំបន់ស៊ីវ៉ាស្តូប៉ូលជាទីក្រុងធំបំផុតនៃជ្រុញអបតិគ្រីមៀវិធីមូលដ្ឋានតបជើងទឹករបស់រុស្ស៊ីដល់ធំនៅទីនេះនៅពេលនេះគឺគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ទៅហើយនាវាច្បាប់របស់រុស្ស៊ីដែលចូលចតនៅតំបន់នោះជាមូលដ្ឋានរបស់ខ្លួនបតានដំណឹងមកថារុស្ស៊ីដកចេញពីកំពង់ផែនោះទៅហើយដល់រុស្ស៊ីយកចេញឆ្នៃពីសមុទ្រខ្មៅទៀតផងតែដល់ប្រទេសនៃសមុទ្រអតយនោះចំណាយឯនាវាមួយទឹកដែលត្រូវបានរាយការណ៍មកថាបានគ្រោះថ្នាក់នៅពេលនេះគឺភ្លាមភ្លាមនៅពេលដែលវាមកដល់វាដូចជាការមកដល់របស់នាវាដែលរងគ្រោះថ្នាក់នេះមិនបានប្រាប់ជាមុនដូចទីនិយាយទៅរុស្ស៊ីបាត់បង់នាវាមួយទឹកអស់ពីគ្រឹះហើយបាននិយាយពីនាវាជប៉ុនដែលមានតម្លៃខ្លាំងបំផុតគឺមូខ្វារុស្ស៊ីបាត់បង់មុនគេទាំងអស់បើអ៊ុយក្រែនបាញ់នីស៊ីលផលិតគ្រឿងសង្គ្រោះរបស់ខ្លួនគឺមីស៊ីលទូណាលនៅពេលនេះរុស្ស៊ីដឹងអំពីស្ថានភាពនៅសមុទ្រខ្មៅក៏បានចម្រាញ់ដកនាវាជប៉ុនរបស់ខ្លួនចាក់គេទាំងអស់នៅសមុទ្រអាហ្សូវក៏ពុំមានឃើញនាវាជប៉ុនរបស់រុស្ស៊ីបណ្តែតខ្លួននោះទេនេះជាការអះអាងរបស់ប្រពន្ធចារកម្មនៃប្រទេសអ៊ុយក្រែនជាការកាន់សង្កលក្រោយពីអ៊ុយក្រែនទទួលបានគ្រាប់នីស៊ីលរបស់ពួកបច្ចេកប្រទេសមីស៊ីស្ទុំសាដូជំនួយរបស់ចក្រភពអង់គ្លេសនិងបារាំងមីស៊ីអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកនៅអ៊ុយក្រែនប្រព្រឹត្តមានប្រសិទ្ធភាពនៃការវាយគណកោដងយុទ្ធជាច្រើនរបស់រុស្ស៊ីនៅសមុទ្រខ្មៅនេះចុងក្រោយអ៊ុយក្រែនប្រព្រឹត្តមីស៊ីលអាតាប់មីស៊ីលបាលីស្ទិករបស់សហរដ្ឋអាមេរិកបាញ់ចូលទៅសមុទ្រខ្មៅនិងជំរុញអបតិគ្រីមីរដ្ឋបានចំប្រព័ន្ធការពារដែនអាកាស S300 S400 រដ្ឋ S500 របស់រុស្ស៊ីទៀតផងដែលនាំឲ្យមហាអំណាចនេះបាត់បង់ឧបករណ៍សង្គ្រាមដ៏មានតម្លៃនេះរដ្ឋដល់ទៅ16គ្រឿងនេះជាការបញ្ជាក់របស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនជាមួយគ្រីតនេះកងទ័ពអ៊ុយក្រែនអះអាងថាប្រព័ន្ធផ្កាយរណបស៊ើបការរបស់រុស្ស៊ីនៅជ្រុញអបតិគ្រីមៀ
ក៏ត្រូវបាញ់កំទេចផងដែរហើយមិនតែប៉ុណ្ណោះស្ថានីយ៍ Stock Ring Clear Stock Club របស់រុស្ស៊ីនឹងអបតិក្រមីអរ៉ាប់កាវីប្រហាបន្តែចំក្រោយអ៊ុយក្រែនបើកាវីប្រហាដែលបាញ់គ្រប់អតាប់ចូលទៅអបតិក្រមីនេះបែកជាគ្រប់មួយគ្រាប់ធ្លាក់នៅឆ្នេរសមុទ្រនិចជ្រោយអបតិក្រមីបាទចំទេសចរកំពុងថាត់នៅទីនោះសម្រាប់គុកម៉ាដល់ទៅ4នាក់នេះជាការបញ្ជាក់របស់ក្រសួងការពារជាតិរុស្ស៊ីព្រមរដ្ឋមន្ត្រីការពាររុស្ស៊ីបានទូរស័ព្ទព្រមទៅសមាភិកីសារ៉ាត់អាមេរិកទាមទារឲ្យសារ៉ាត់អាមេរិកបញ្ឈប់ការផ្ដល់វីសាតាប់ទៅឲ្យអ៊ុយក្រែនដែររដ្ឋមន្ត្រីការពាររុស្ស៊ីវីលូសោបានប្រាប់សមាភិកីលោកអូស្ទីនថាវីសាតាប់របស់អាមេរិកនេះនេះជាឧបករណ៍គ្រោះថ្នាក់តែទៅលើជនស៊ីវិលតែប៉ុណ្ណោះវាមិនបំផ្លាញដល់គោលដៅយោធារបស់រុស្ស៊ីទេវាប្រើយ៉ាងផ្ដាច់ផ្ដោលជីវិតទៅលើជនស៊ីវិលដូចជាគុកម៉ាយ៉ាងតិចមួយអ្នកបានស្លាប់មួយរំពេចលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីទាមទារឲ្យមានការថ្កោលទោសពីសហរដ្ឋអាមេរិកចំពោះអ៊ុយក្រែនដែលបើកការវាយប្រហារទៅលើអាយុជីវិតរបស់គុកម៉ាឌីអតាយលោកឡាវយ៉ាស្ទីនបានឆ្លើយតបវិញនោះទីតែអ្នកនាំពាក្យសម្រាប់សន្តិសុខជាតិនៃប្រទេសសហរដ្ឋអាមេរិកនេះលោកចនខេប៊ីបានជាឆ្លើយដោយចំអត់ថាការវាយប្រហាររបស់អ៊ុយក្រែនទៅលើគុកដៃទាំងឡាយណាជាសិទ្ធិរបស់អ៊ុយក្រែនព្រោះអ៊ុយក្រែនជាជនរងគ្រោះនៃសង្គ្រាមជាពីរបស់រុស្ស៊ីហើយដែនដីអបតិក្រមមានក៏មិនមែនជាដែនដីរបស់រុស្ស៊ីនោះទីការវាយប្រហារទុកបីចំគុកដៃស៊ីវិលនេះក៏ថាត់នៅក្នុងស្ថានភាពដែរអ៊ុយក្រែនជាជនរងគ្រោះត្រូវតែវាយប្រហារដើម្បីការពារខ្លួនរបស់គេលោកចានកាប៊ីបានបញ្ជាក់ថាសហរដ្ឋអាមេរិកបានរឹតបន្តឹងរួចទៅហើយមិនអោយអ៊ុយក្រែនបានការវាយប្រហារទៅលើតែខាងក្នុងនៃទឹកដីរុស្ស៊ីតែប៉ុណ្ណោះនៃការប្រើប្រាស់មីស៊ីលអតាប់ជំនួយរបស់សហរដ្ឋអាមេរិកនេះចំណែកឯការវាយប្រហារជាច្រើនទៀតអោយតែក្នុងទឹកដីរបស់អ៊ុយក្រែនគឺជាសិទ្ធិរបស់អ៊ុយក្រែនចំក្រោយនេះរដ្ឋមន្ត្រីការពារជាតិរបស់រុស្ស៊ីបេឡូសោក៏បានប្រាប់តែងពួកបញ្ជាប្រទេសថាអាវុធរបស់ពួកបញ្ជាប្រទេសកំពុងតែសម្លាប់ប្រជាជនរុស្ស៊ីហើយយ៉ាងណាពួកបញ្ជាប្រទេសមិនស្ដាប់ការតវ៉ារបស់ទីក្រុងមូស្គូទេដែលគេថាទីក្រុងមូស្គូក៏តែមើលវិញទៅថាតើជនជាតិអ៊ុយក្រែនប្រជាជនអ៊ុយក្រែនគុកម៉ាអ៊ុយក្រែនដែលរងការវាយប្រហារថ្មីថ្មីនេះដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីកំទេចមន្ទីរពេទ្យដ៏ធំមួយរបស់គូវ៉ានៅរដ្ឋធានីគីវនោះវាជាអំពើឧក្រិដ្ឋកម្មរបស់រុស្ស៊ីទៅហើយតើរុស្ស៊ីចេះទទួលខុសត្រូវចំពោះរឿងនេះដែរឬទេពួកប្រជាប្រទេសបានថ្កោលទោសខ្លាំងណាស់ដែររុស្ស៊ីបានការវាយប្រហារចំមន្ទីរពេទ្យរបស់គូវ៉ានៅទីក្រុងគីវនោះនៅក្នុងកិច្ចប្រជុំកំពូលនៃអង្គការយុធនាការដែលធ្វើឡើងនៅទីក្រុងវ៉ាស៊ីនតោនដែលដីសាររដ្ឋអាមេរិកពីថៃទី10កក្កដានោះនៅក្នុងនៃអង្គការ NATO បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរុស្ស៊ីចំពោះរុស្ស៊ីបានការវាយប្រហារសម្បែងតែទៅលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលទៅលើមន្ទីរពេទ្យរបស់គូវ៉ាក៏គ្រប់វិស័យរបស់រុស្ស៊ីមិនត្រាប្រណីតផងដែរលោកក្រដាញ៉ារបស់អង្គការសហប្រជាជាតិរដ្ឋអញ្ញារបស់តុលាការអ៊ុក្រែនកម្មអន្តរជាតិ ICC ប្រាប់ថារដ្ឋអញ្ញារបស់អ៊ុយក្រែនបានធ្វើការកសម្គាល់ដែលចាត់ទុកថាវាជាអំពើអ៊ុក្រែនកម្មសង្គ្រាមរបស់កងទ័ពរុស្ស៊ីហើយអ្នកដែលទទួលខុសត្រូវគ្មានអ្វីនោះទេគឺប្រធានាធិបតីរុស្ស៊ី Vladimir Putin ប្រុសលោក Putin ជាមេបញ្ជាការកម្ពុជាបំផុតរបស់មហាអំណាចនេះដែលបញ្ជាឲ្យលើកទ័ពលុបលុយប្រទេសអ៊ុយក្រែនរាប់ពីនេះសង្គ្រាមវិនាសកម្មកាត់ទៅធ្ងន់ទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនរយៈពេលជាង29ខែមកនេះអ៊ុយក្រែនប្រងគ្រោះធំរោណាស់ដោយរុស្ស៊ីបាញ់មីស៊ីលរ៉ាប់ពាន់ក្រាប់ទៅហើយប៉ុន្តែអ៊ុយក្រែនលើក្រុមការដឹកនាំរបស់ប្រធានាធិបតីវ្លូឌីមៀស្លាស្គីមិនបានទម្លាក់ការចុកចាញ់នៃការឆ្លៀតភៀសរបស់មហាអំណាចរុស្ស៊ីនោះទីលោកស្លាស្គីនៅតែស្វាស្វែងរកជំនួយរបស់ពួកបញ្ចប្រទេសដើម្បីបើកការវាយប្រហារទប់ទល់នឹងការវាយលុករបស់កងទ័ពរុស្ស៊ីចំក្រោយនេះប្រទេសអង់គ្លេសបានប្រកាសមុនគេពីការបើកសិទ្ធិឲ្យអ៊ុយក្រែនបើកការវាយប្រហារអាវុធរបស់អង់គ្លេសទាំងឡាយណាអាចបញ្ចូលខាងក្នុងនៃទឹកដីរុស្ស៊ីដោយមិនរើសនោះទីទុបីជំរឿនណាក៏ដោយនោះកណ្ដាលសហរដ្ឋអាមេរិកក៏បើកសិទ្ធិឲ្យប
បាក់កាវៀប្រាក្របពីសៀរបស់អាមេរិកចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីផងដែរប៉ុន្តែនៅតាមព្រំដែនជាប់នឹងអ៊ុយក្រែនតែប៉ុណ្ណោះ